Hi everyone, answer to a comment asking me about some differences between words in English. So today, in this video, we answer to your questions. Okay? បាទចឹងសួស្តីទាំងអស់គ្នាស្វាគមន៍ត្រឡប់មកកាន់វីដេអូនេះវិញបាទចឹងខ្ញុំបានជួបមាន comment មួយនៅក្នុងវីដេអូខ្ញុំកាលពីលើកមុនដោយគាត់បាទចង់ដឹងអំពីការប្រើប្រាស់របស់ពាក្យមួយចំនួននៅក្នុងភាសាអង់គ្លេសអញ្ចឹងថ្ងៃនេះវីដេអូនេះគឺជាការឆ្លើយតបទៅនឹងចម្ងល់របស់អ្នកសិក្សាយើងអញ្ចឹងណាដែលគាត់ចង់ដឹងអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចស្វែងយល់ជាមួយខ្ញុំតែម្ដងតើពាក្យនោះវាមានភាពខុសប្លែកគ្នាដូចដែរអូខេ let's get started បាទអញ្ចឹងនៅក្នុងនោះគឺគាត់ចង់ដឹងតាក់ទងទៅនឹងការប្រើប្រាស់ជាមួយទៅនឹងពាក្យ weather បាទនិង climate ចឹងអ្នកទាំងអស់គ្នាដឹងហើយថាពាក្យពីរហ្នឹងគឺមានន័យថាយើងមកប្រែភាសាខ្មែរយើងអាកាសធាតុដូចគ្នាអញ្ចឹងពេលណាយើងប្រើ climate បាទពេលណាយើងប្រើ weather អញ្ចឹងបាទតោះweather គឺគេប្រាប់ថាបើសិនជាអ្នកទាំងអស់គ្នាចង់ប្រើវាគឺយើង describe a short period of time such as day week month and season ណាចឹងសូមចងចាំទាំងអស់គ្នាបើអ្នកទាំងអស់គ្នាចង់ប្រើជាមួយទៅនឹងពាក្យ weather គឺគេប្រើវាបញ្ជាក់ត្រឹមតែរយៈពេលខ្លីៗណាអាចគិតត្រឹមសប្តាហ៍អាចគិតត្រឹមថ្ងៃអាចគិតត្រឹមខែឬក៏រដូវបាទអញ្ចឹងគឺជាការប្រើប្រាស់របស់ពាក្យ weather មានន័យថា short period of time រយៈពេលខ្លីអូខេបាទអញ្ចឹងឧទាហរណ៍ what's the weather ឧទាហរណ៍ថាអ្នកនៅក្នុងផ្ទះឬនៅក្នុង office ពេលដែលយើងចេញមកពីក្រៅ office ឬក៏ក្រៅផ្ទះភ្លាមឃើញអាកាសធាតុមិនមេឃខ្មៅអែឬក៏អីចឹងណាអញ្ចឹងយើងលាន់មាត់មិន what's the weather ចុះអាកាសធាតុអីក៏អាក្រក់ម្ល៉េះអញ្ចឹងមានន័យថាវាបង្ហាញអំពីអាកាសធាតុប្រចាំថ្ងៃអូខេបាទអញ្ចឹងយើងប្រើជាមួយទៅនឹង what's the weather អូខេ what's the weather បាទឧទាហរណ៍មួយទៀត the weather is going to be really hot this weekend អញ្ចឹងបាទមានន័យថាក្នុងសប្តាហ៍នេះណាអាកាសធាតុនឹងកាន់តែក្តៅឡើងបាទអញ្ចឹងមានន័យថាយើងនិយាយអំពីអាកាសធាតុនៅក្នុងចុងសប្តាហ៍អញ្ចឹងមានន័យថាវាយើងនិយាយអំពី period of time ណាមានន័យថាវានឹងរយៈពេលសប្តាហ៍អូខេអញ្ចឹងយើងប្រើជាមួយទៅនឹងពាក្យ weather បាទឥឡូវយើងទៅមើលពាក្យ climate វិញអញ្ចឹងបើ weather ប្រើជាមួយនឹង short period of time អញ្ចឹងclimate ច្បាស់ជា long period of times បាទអញ្ចឹងគឺពាក្យ climate វិញយើងប្រើសម្រាប់តែរយៈពេលវែងបាទអញ្ចឹងវាអាចខុសគ្នាណាអញ្ចឹងអ្វីដែលខុសនោះគឺមួយខ្លីគឺមួយវែងហ្នឹងឯងបាទឥឡូវយើងមើលបន្តិច usually refers to longer periods of time such as years decades centuries អញ្ចឹងបើសិនជាវាមានរយៈពេលវែងដូចជាពេញមួយឆ្នាំណាដូចជាទសវត្សរ៍ដូចជាសតវត្សរ៍អីអញ្ចឹងគឺបាទយើងប្រើជាមួយទៅនឹងពាក្យ climate ចឹងមានន័យថា climate for long periods អូខេបាទ weather for short period បាទអញ្ចឹងអានឹងហើយដែលជាភាពខុសប្លែកគ្នារវាង weather ហើយនិង climate បាទឥឡូវយើងមើលឧទាហរណ៍ The climate in Alaska is very harsh អូខេបាទអញ្ចឹងមានន័យថាអាកាសធាតុនៅទីក្រុង Alaska ហ្នឹងគឺវាក្តៅហួតខ្លាំងណាស់អូខេបាទអញ្ចឹងនេះគឺយើងសំដៅទៅលើអាកាសធាតុនៅតំបន់ហ្នឹងគឺស្ទើរតែពេញមួយឆ្នាំតែម្ដងណាគឺវាក្តៅហួតវាអីអញ្ចឹងទៅបាទអញ្ចឹងគឺ for long period ណាសម្រាប់រយៈពេលវែង I want to live in a cold climate បាទអញ្ចឹងខ្ញុំចង់រស់នៅក្នុងអាកាសធាតុដែលត្រជាក់អញ្ចឹងមិនមែនយើងរស់នៅតែមួយថ្ងៃមួយសប្តាហ៍ឬក៏មួយខែទេគឺមានន័យថា for long time ណាអញ្ចឹងអាចមួយជីវិតយើងក៏ថាបានដែរអូខេអញ្ចឹងបើសម្រាប់រយៈពេលវែងដូច្នេះបងប្អូននិយាយជាមួយទៅនឹងពាក្យ climate អូខេបាទហើយមួយទៀតគាត់បានសួរខ្ញុំតើតោះទៅនឹងការប្រើប្រាស់រវាងlike បូកជាមួយនឹង to infinitive និង like បូកជាមួយទៅនឹងចរន្តតើវាអាចខុសគ្នាឬក៏បាទអញ្ចឹងជាទូទៅសម្រាប់ចម្លើយមួយនេះគឺការឆ្លើយបាទមានន័យថាវាដូចជាមិនសូវជាខុសគ្នាដាច់ឆ្ងាយពីគ្នាទេរវាងការប្រើប្រាស់ like បូកជាមួយទៅនឹងចរន្តឬក៏ like បូកជាមួយនឹង to infinitive អញ្ចឹងណាប៉ុន្តែថ្ងៃនេះខ្ញុំមានចំណុចមួយឲ្យអ្នកងាយចំណាំបំផុតនោះគឺ
bạn chẳng cả na bạn like bộ chừng mùi nâng to infinitive bạn mìnhថា like to do something chẳng này bạn cứ dương sầm đai từ lừa sự cảm phiệp bài facts ឬក៏ general statement បាទគឺសំដៅទៅលើអ្វីមួយដែលជាសភាវៈពិតប្រកបរបស់យើងបាទឥឡូវយើងមើលឧទាហរណ៍ I don't like cycle in the dark ចឹងមានន័យថាខ្ញុំអត់ចូលចិត្តជិះកង់នៅទីងងឹតទេចឹងអ្នកទាំងអស់គ្នាគិតមើលថាការជិះកង់នៅក្នុងទីងងឹតរបស់យើងនឹងវាជាសកម្មភាពដែលចូលចិត្តធ្វើវាឬក៏មានន័យថាវាជាសភាវៈពិតដែលកើតចេញពីក្នុងចិត្តរបស់អ្នកដោយឲ្យតែនៅក្នុងទីងងឹតបាទកន្លែងងងឹតហ្នឹងគឺអ្នកអត់ចូលចិត្តទេអត់ចង់ទៅទេបាទនោះគឺវាច្បាស់ជា facts ឬក៏ general statement បាទអញ្ចឹងមានន័យថាការនិយាយអំពីសភាវៈខ្លួនឯងនឹងពិតប្រាកដតែម្ដងឲ្យតែកន្លែងងឹតអញ្ចឹងគឺអត់ចង់ទៅអត់ចង់ជិះកង់ទៅដូច្នេះគឺមានន័យថាអ្នកទាំងអស់គ្នាអាចប្រើ like បូកជាមួយនឹង to infinitive អូខេបាទហើយមួយទៀត like ជួបជាមួយទៅនឹងច្រើននៅពេលដែលអ្នកទាំងអស់គ្នាចង់និយាយអំពីអ្វីមួយជាលក្ខណៈបែប hobbies ឬក៏ interest បាទគឺតាក់ទងទៅនឹងអ្វីដែលជាចំណង់ចំណូលចិត្តអ្វីដែលជាការកំសាន្តរបស់យើងអញ្ចឹងបើសកម្មភាពបែបកំសាន្តដូច្នេះបងប្អូនអាចនិយាយជាមួយនឹង like បូកជាមួយនឹង ing form អូខេឧទាហរណ៍ I like going fishing ចឹងសកម្មភាពទំនេរសកម្មភាពចូលចិត្តធ្វើណាជាចំណង់ចំណូលចិត្តហ្នឹងបាទគឺស្ទូចត្រីលេអញ្ចឹងអាហ្នឹងវាគ្រាន់តែជាលក្ខណៈសកម្មភាពបែបកំសាន្តទេអូខេបាទអញ្ចឹងនេះជាភាពខុសប្លែកគ្នារវាងគេអស័ព្ទ like ជួបជាមួយ to infinitive និង like ជួបជាមួយនឹងច្រើនបាទហើយយើងបន្តទៅមួយចំណុចទៀតបាទតកតងទៅនឹងការប្រើប្រាស់ពាក្យ3ដែលមានន័យដូចគ្នាអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដឹងដែរណាយើងមានពាក្យ travel journey trip អញ្ចឹងទាំង3ហ្នឹងប្រែភាសាខ្មែរយើងគឺធ្វើដំណើរដូចគ្នាអញ្ចឹងពេលណាយើងប្រើ trip ពេលណាយើងប្រើ journey ពេលណាយើងប្រើ travel បាទអញ្ចឹងតោះអញ្ចឹងសូមស្វែងយល់បាទអញ្ចឹងបើពាក្យ travel is a general word បាទអញ្ចឹងបើសិនជាយើងប្រើជាមួយទៅនឹងពាក្យ travel គឺជាពាក្យមួយបង្ហាញន័យទូទៅតែម្ដងបាទអញ្ចឹងយើងអត់ខ្វល់ថា travel ហ្នឹងវាយ៉ាងម៉េចទេណាទៅតែមួយជើងបកមកវិញឬក៏យ៉ាងម៉េចបាទអញ្ចឹងយើងអត់ខ្វល់ទេគឺន័យទូទៅប្រើជាមួយទៅនឹងពាក្យ travel បាទអញ្ចឹងឧទាហរណ៍ air travel is getting more expensive អញ្ចឹងការធ្វើដំណើរតាមអាកាសគឺមានតម្លៃថ្លៃណាមានតម្លៃថ្លៃជាងការធ្វើដំណើរផ្សេងៗអញ្ចឹងណាបាទអញ្ចឹងមានន័យថានេះគឺយើងនិយាយក្នុងន័យទូទៅការធ្វើដំណើរទូទៅបាទឧទាហរណ៍មួយទៀត The magazine is a food and travel guide អញ្ចឹងទស្សនាវដ្តីនេះនិយាយអំពីការណែនាំអំពីអាហារហើយនឹងការធ្វើដំណើរអញ្ចឹងទស្សនាវដ្តីហ្នឹងគឺនិយាយអំពីការណែនាំណាតកតងទៅនឹងអាហារផងទៅនឹងការធ្វើដំណើរផងអញ្ចឹងន័យពាក្យថាទូទៅណាមានន័យថា travel ការធ្វើដំណើរទូទៅតែម្ដងអូខេបាទហើយមួយទៀត journey បាទ journey បាទមើលទាំងអស់គ្នា is a is a single piece of travel is a single piece of travel អញ្ចឹងមានន័យថាបើអ្នកទាំងអស់គ្នាយកពាក្យ journey ទៅប្រើគឺយើងសំដៅតែការធ្វើដំណើរតែមួយផ្លូវទេអញ្ចឹងឧទាហរណ៍ថាយើងធ្វើដំណើរពីនេះទៅដល់ភ្នំពេញអញ្ចឹងមានន័យថាដំណើរយើងតែមួយជើងទេគឺពីនេះទៅភ្នំពេញចុះត្រឡប់ពីភ្នំពេញមកវិញយ៉ាងម៉េចដែរបាទអញ្ចឹងវាពីរផ្លូវវាពីរជើងណាអញ្ចឹងបើពីរជើងគឺបាទអត់យកពាក្យ journey ទេគឺ journey យើងគិតតែមួយជើងទេតែបើសិនអ្នកទាំងអស់គ្នាត្រឡប់បកមកវិញអញ្ចឹងមានន័យថាពីរ journey មានន័យថាទៅមួយជើងហើយបកវិញអាហ្នឹងវាពីរណាប៉ុន្តែសូមចាំទាំងអស់គ្នាបើសិនជាយើងទៅតែមួយកន្លែងមួយជើងអញ្ចឹងបាទប្រើជាមួយទៅនឹងពាក្យ journey អូខេបាទឧទាហរណ៍ How long does your journey to work take បាទ How long does your journey to work take អញ្ចឹងចម្ងាយពីបាទទីនេះទៅកន្លែងធ្វើការរបស់អ្នកហ្នឹងចម្ងាយប្រមាណអូខេអញ្ចឹងមានន័យថាយើងគិតតែពីកន្លែងផ្ទះរបស់យើងនេះទៅដល់កន្លែងធ្វើការហ្នឹងទេអញ្ចឹងតែមួយជើងទេណាអញ្ចឹងមួយជើងទេគឺចម្ងាយប្រមាណអូខេ5គីឡូយើងដាក់ទៅ5 km បាទ10គីឡូ10 km បាទអញ្ចឹងណាបាទអញ្ចឹងមានន័យថាពាក្យជើងនេះគឺយើងគិតតែមួយជើងទេបាទហើយជាមួយពាក្យ traveling អញ្ចឹង process of going somewhere and coming back ចឹងមានន័យថាជាមួយនឹងពាក្យ trip គឺសំដៅលើការធ្វើដំណើរទាំងទៅទាំងមកណាអញ្ចឹងវាមានន័យថាបើសិនយើងគិតជាជើងទៅមួយជើងបកមកវិញមួយជើងទៀតអញ្ចឹងពីរជើងដូចនេះអ្នកទាំងអស់គ្នាប្រើជាមួយទៅនឹងពាក្យ trip អូ
okay trip បាទអញ្ចឹងឧទាហរណ៍ how is your trip to Syria how is your trip to Syria បាទអញ្ចឹងមានន័យថាតើការធ្វើដំណើររបស់អ្នកឯងទៅសៀមរាបនោះដូចដែរអញ្ចឹងមានន័យថាគេសួរយើងពីពេលដែលយើងទៅហើយយើងបកមកវិញណាអញ្ចឹងវាទាំងពីរផ្លូវហ្នឹងណាអញ្ចឹងវាយ៉ាងម៉េចដែរធ្វើដំណើរទៅវាសប្បាយទេឬក៏វាអីជួបឧបសគ្គអីតាមផ្លូវក៏អត់អីអញ្ចឹងណាសំណួរបាទអញ្ចឹងគឺមានន័យថាបើវាពីរបកដូចនេះទាំងអស់គ្នាអាចប្រើជាមួយ trip បាទមួយបកគឺយើង journey ហើយន័យទូទៅគឺយើងប្រើជាមួយនឹង travel អូខេអញ្ចឹងការបង្ហាញថ្ងៃនេះរបស់ខ្ញុំមកដល់ទីបញ្ចប់ទៀតហើយបើអ្នកទាំងអស់គ្នាមានចម្ងល់អ្វីទាក់ទងទៅនឹងការបង្ហាញនេះអាច comment បានហើយបើសិនជាចង់ដឹងពីអ្វីផ្សេងៗទៀតដែលអ្នកទាំងអស់គ្នាចង់បានជាចំណេះដឹងទាក់ទងការប្រើប្រាស់ភាសាអង់គ្លេសអាច comment សួរបានអូខេបាទអញ្ចឹងចុងក្រោយជូនពរសុខភាពល្អទាំងអស់គ្នាបាយបាយ